សូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះខ្ញុំសូមបង្ហាញពីការដាំដំណាំហូបផ្លែមួយចំនួនពីរបៀបដាំនេះជាកូនឈើដែលខ្ញុំត្រៀមនឹងដាំបងប្អូនបាទដំបូងយើងត្រូវជីកដណ្ដៅបងប្អូនបាទជីកដណ្ដៅជម្រៅប្រហែលជាកន្លះម៉ែត្រ4ជ្រុងទៅបាទពេលយើងជីកដណ្ដៅបានហើយយើងនៅបាតដណ្ដៅហ្នឹងយើងត្រូវទ្រាប់ជីបងប្អូនបាទយើងជីហ្នឹងវាមានខ្ញុំប្រើជីសរីរាង្គហើយនឹងជីអេចលេនបាទដាក់បាតដណ្ដៅហ្នឹងនៅពេលដាក់គ្រប់បាតដណ្ដៅដែលតម្រូវនឹងដាំកូនឈើរបស់យើងមានចំនួនប្រមាណដើមហើយប្រមាណដៅហើយហ្នឹងយើងទៅរកជីបាទរកជីឬក៏ដីមុខលើបាទខ្ញុំមានដីបាទដីមុខលើហ្នឹងគឺបានមកពីការដុតបីស្វាយបដអីហ្នឹងខ្ញុំធ្វើប្រមូលផេះហ្នឹងបងប្អូននេះប្រមូលផេះហ្នឹងយកដីមុខលើហ្នឹងបាទលេខមួយផេះហ្នឹងយកទៅដាក់ទ្រាប់បានដៅពីលើជីខ្ញុំដាក់ទ្រាប់បានដៅដល់មួយជាន់ទៀតបាទដើម្បីឲ្យវាមានជីវជាតិហ្នឹងវាបានយូរសម្រាប់ចិញ្ចឹមកូនឈើដែលយើងត្រៀមដាំហ្នឹងបងប្អូនអញ្ចឹងខ្ញុំប្រមូលដីមុខលើហ្នឹងរួចហើយខ្ញុំយកគល់ឈើងាប់ពុកហ្នឹងហើយនឹងឈើមែកឈើដែលដុតឆេះខ្លះហ្នឹងបានដាក់ទ្រាប់ពីលើជីសរីរាង្គនឹងជីអេចលេនដែលខ្ញុំដាក់បាទពីដំបូងហ្នឹងគឺដាក់ទ្រាប់នឹងដាក់មែកឈើនឹងទ្រាប់ដើម្បីកុំឲ្យវាក្តៅដល់ដំណាំយើងណាបាទបងប្អូនហើយបន្ទាប់មកខ្ញុំចាក់បាទដីមុខលើហ្នឹងពីលើឈើកំទេចឈើគល់ឈើហ្នឹងមកជាន់ទៀតបងប្អូនដើម្បីកុំឲ្យវាអាជីនឹងវាឈួលឡើងដល់លលួយដើមឈើយើងណាបាទគឺធ្វើបែបនេះចឹងចាក់ដីហ្នឹងហើយបាទខ្ញុំយកកូនឈើទៅដាំបាទកូនឈើហ្នឹងវាមានទរេនបាទសាំងម៉ៅហើយនឹងតបែកអីចឹងបាទនេះកូនឈើដែលខ្ញុំបដិមួយចំនួនទុកដាំខាងក្រោយចឹងទរេនដែលខ្ញុំយកមកដាំហ្នឹងបាទមានកម្ពស់បាទប្រហែលត្រឹមក្បាលលេខក្បាលឡើងបងប្អូនចឹងមុនដាំយើងនេះហើយថងមកយើងយកដីចេញខ្លះបាទដីបាតថងចេញខ្លះដើម្បីវាមានរឹសហ្នឹងហើយយើងដាក់ដាំហ្នឹងយើងមិនទៅកប់ឲ្យវាលិចជ្រៅពេកទេបងប្អូនគឺយើងដាក់ត្រឹមតាមុខនេះគល់កំណើតវានេះដីថងមុខគល់កំណើតវាគឺយើងដាក់ជ្រៅពេកគឺដំណាំយើងអត់រួសទេបងប្អូនគឺយើងកប់ត្រឹមឲ្យស្មើអញ្ចឹងមកហើយដីផែដែលមុខលើដីមុខលើហ្នឹងគឺយើងយកមកដាក់ជុំវិញវាអញ្ចឹងមកបាទបន្ទាប់មកយើងបោះបកគោលមកចងខ្សែចងអីហ្នឹងអញ្ចឹងទៅដើម្បីការពារខ្យល់កុំឲ្យអង្គើដល់ឬវាដែលវាប្រឹងចាប់ទៅដល់ពេលខ្យល់មកអង្គើយើងអត់ទប់អញ្ចឹងទៅវាអាចនេះបងប្អូនវាអាចលងឬវាហ្នឹងវាធ្វើឲ្យដំណាំហ្នឹងអាចងាប់ដើមបានអញ្ចឹងបងប្អូនបាទនេះបាទយើងដាំអញ្ចឹងគ្រប់តាមដើមទាំងអស់มันអាចកប់ជ្រៅពេកទេបងប្អូនយើងកប់ស្មើដីហ្នឹងដើម្បីឲ្យវាមានដង្ហើមដកអញ្ចឹងទៅគឺរុក្ខជាតិយើងវាដុះបានល្អបងប្អូនបាទហើយនេះជាដើមតបែកបងប្អូនបាទតបែកដែលខ្ញុំយកមកដាំហ្នឹងវាមានពីរប្រភេទដែរគឺនៅខេត្តតបែករូប៊ី OS រូប៊ីហ្នឹងបាទនៅក្នុងគល់វាគេសេចឹងបងប្អូនបាទហើយនឹងតបែកមួយប្រភេទនេះបាទកឹមជូបាទគឹមជូអីបងប្អូនបាទអញ្ចឹងខ្ញុំដាំតបែកមួយជួរតរេនមួយជួរសមៅអីបែរជាពីរជួរទេដោយសារតែដីខ្ញុំវាមានតិចដែរតូចដែរអញ្ចឹងបងប្អូនហើយមិនទាន់បានកាប់ដើមស្វាយចេញបន្ថែមទៀតដល់ដាំឲ្យបានច្រើនមុខតិចបងប្អូនបាទហើយច្រើនមានច្រើនប្រភេទអញ្ចឹងណាយើងស្រួលថ្ងៃក្រោយយើងចង់បេះអីចឹងចង់ញ៉ាំអីចឹងវាហើយផ្លែឈើវាផ្លែមកវាឆ្លាស់គ្នាអញ្ចឹងបងប្អូនបាទសកានេះហ្នឹងក៏ខ្ញុំដាំបានមួយជួរហើយដែរបងប្អូនបាទហើយដូងហ្នឹងក៏ដាំហើយដែរបានមួយជួរហើយដែរបងប្អូនបាទអញ្ចឹងរបៀបដាំគឺដាំរបៀបហ្នឹងបងប្អូនបាទធានាថាដំណាំបងប្អូននឹងល្អហើយវាមិនងាប់ទេបន្ទាប់ពីការដាំចឹងហើយយើងថែវាគ្រាន់តែជើងនេះទៅបងប្អូនយើងគ្រាន់តែធ្វើស្មៅស្រោចទឹកឲ្យធម្មតាទៅព្រោះអីអានោះវាអាចចិញ្ចឹមបានដល់4-5 ខែដែររបៀបដាក់ជីទៅរបស់ខ្ញុំអញ្ចឹងបងប្អូនបាទហ្នឹងហើយបងប្អូនគឺរបៀបដាំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនសូមជួយចុច like comment ឲ្យផងបងប្អូនអរគុណច្រើនសូមជម្រាបលា